ម៉ាស៊ីនថតកាមេរ៉ាសម័យអេញបំពាក់ដោយឧបករណ៍ទំនើបទំនើបស៊េរីចុងក្រោយបំផុតដែលមានទំនួយគុណនៅកម្ពុជាម៉ាស៊ីនវាស់កំហាប់ឆ្អឹងការប្រឹក្សាពីវិជ្ជាបណ្ឌិតឯកទេសដែលមានជំនាញពីបរទេសបន្ទប់ពិសោធន៍ប្រកបដោយលទ្ធផលជឿជាក់ 100%បន្ទប់វាកាន់បំពាក់ដោយបរិការទំនើបបន្ទប់សម្រាប់ប្រកបដោយផាសុកភាពជរៃជាមន្ទីរពេទ្យតែមួយគុណដែលផ្ដល់សេវាទំនុកចិត្តនិងភាពកក់ក្ដៅទំនាក់ទំនងមន្ទីរពេទ្យជរៃលេខសង្គ្រោះបន្ទាន់0238419100ទំនាក់ទំនងព័ត៌មានផ្សេងៗ0238419200